រាជរដ្ឋាភិបាលកម្ពុជាអាណត្តិថ្មីនេះបានរក្សាតំណែងស្ត្រីជារដ្ឋមន្ត្រីចំនួន3ក្រសួងដដែលក៏ប៉ុន្តែមិនមានអិសរជនស្ត្រីកាន់តំណែងជាឧបនាយករដ្ឋមន្ត្រីឡើយបើធៀបនឹងសមាជិករាជរដ្ឋាភិបាលអាណត្តិមុនៗតែយ៉ាងណាអិសរជនស្ត្រីមួយរូបថែមទៀតត្រូវបានតែងតាំងជារដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីតើអិសរជនស្ត្រីដែលមានឋានៈជារដ្ឋមន្ត្រីទាំង4រូបជានរណាហេលស្ជា V Active ជីវិតកាន់តែរីករាយកាន់តែរស់រវើក1លោកស្រីអឹងកុនថាផាវីលោកស្រីអឹងកុនថាផាវីត្រូវបានឋានៈដឹកនាំផ្ដល់សេចក្តីទុកចិត្តឲ្យបន្តកាត់តំណែងជារដ្ឋមន្ត្រីក្រសួងកិច្ចការនារីសម្រាប់អាណត្តិរាជរដ្ឋាភិបាលថ្មីនេះលោកស្រីអឹងកុនថាផាវីគឺជាអ្នកនយោបាយស្ត្រីជួរមុខរបស់គណបកប្រជាជនកម្ពុជាដែលបានកាន់តំណែងជារដ្ឋមន្ត្រីក្រសួងកិច្ចការនារីចាប់តាំងពីឆ្នាំ2004ក្នុងអាណត្តិទី3រហូតមកដល់អាណត្តិទី7ឆ្នាំ2023នេះពលគឺលោកស្រីធ្វើជារដ្ឋមន្ត្រីនេះមានរយៈពេលជិត20ឆ្នាំមកហើយរដ្ឋមន្ត្រីក្រសួងកិច្ចការនារីរូបនេះទទួលបានការសិក្សាអប់រំមកពីប្រទេសបារាំងដោយបានបញ្ចប់ការសិក្សាសញ្ញាបត្រវេជ្ជបណ្ឌិតផ្នែកឱសថសាស្ត្រនៅសាកលវិទ្យាល័យមួយនៅទីក្រុងប៉ារីសប្រទេសបារាំងខណៈលោកស្រីក៏ធ្លាប់បានបម្រើការងារជាច្រើនជាអ្នកស្រាវជ្រាវឱសថនៅសហគ្រាសបារាំង2លោកស្រីផឹងសកុណាលោកស្រីផឹងសកុណាជារដ្ឋមន្ត្រីស្ត្រីទី2ដែលនៅបន្តតំណែងជារដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈសម្រាប់សមាជិករាជរដ្ឋាភិបាលបន្តវេនរបស់សម្ដេចធិបតីហ៊ុនម៉ាណែតលោកស្រីផឹងសកុណាត្រូវបានគណៈបកប្រជាជនកម្ពុជាជ្រើសឲ្យធ្វើជារដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈតាំងពីឆ្នាំ2013ក្រោយការបោះឆ្នោតសកលអាណត្តិទី5មុនក្លាយជារដ្ឋមន្ត្រីលោកស្រីមានតួនាទីជារដ្ឋលេខាធិការក្រសួងអប់រំនឹងធ្លាប់បានធ្វើជានាយិកាវិទ្យាស្ថានបច្ចេកវិទ្យាកម្ពុជាគណៈការងារដំបូងរបស់លោកស្រីជាមន្ត្រីទទួលខុសត្រូវផ្នែកបទដ្ឋានឧស្សាហកម្មធនស្រានៅក្រសួងឧស្សាហកម្មរដ្ឋមន្ត្រីក្រសួងវប្បធម៌រូបនេះជាអតីតនិស្សិតអាហារូបករណ៍ថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់និងអតីតសហភាពសូវៀតរយៈពេល6ឆ្នាំផ្នែកវិស្វករគីមីឧស្សាហកម្មនិងបានបន្តការសិក្សាសញ្ញាបត្របណ្ឌិតផ្នែកសុវត្ថិភាពចំណីអាហារនៅប្រទេសបារាំង3លោកស្រីចោមនិមលលោកស្រីចោមនិមលគឺជារដ្ឋមន្ត្រីថ្មីថ្មោនៃរាជរដ្ឋាភិបាលអាណត្តិថ្មីដឹកនាំដោយសម្ដេចធិបតីហ៊ុនម៉ាណែតដោយលោកស្រីត្រូវបានឋានៈដឹកនាំគណបកប្រជាជនកម្ពុជាផ្ដល់សេចក្តីទុកចិត្តនិងជ្រើសឲ្យធ្វើជារដ្ឋមន្ត្រីបន្តវេននៃក្រសួងពាណិជ្ជកម្មមុនក្លាយជារដ្ឋមន្ត្រីថ្មីក្រសួងពាណិជ្ជកម្មនៅពេលនេះលោកស្រីចោមនិមលបានបម្រើការងារនៅក្រសួងនេះប្រមាណជា20ឆ្នាំឯណោះហើយទទួលបានការតែងតាំងតួនាទីជាបន្តបន្ទាប់យោងតាមលទ្ធផលនៃការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រកាលពីថ្ងៃទី23ខែកក្កដាកន្លងទៅលោកស្រីក៏បានជាប់ឆ្នោតជាតំណាងរាស្ត្រគណៈបកប្រជាជនកម្ពុជាមណ្ឌលខេត្តកំពតផងដែរប៉ុន្តែតួនាទីនេះត្រូវបានលាលែងវិញក្រោយលោកស្រីមកបំពេញកិច្ចការក្នុងជួររដ្ឋាភិបាលរដ្ឋមន្ត្រីពាណិជ្ជកម្មវ័យ43ឆ្នាំរូបនេះជាបញ្ញវន្តខ្មែរមួយរូបដែលបានបញ្ចប់ការសិក្សានៅសហរដ្ឋអាមេរិកលើមុខជំនាញសេដ្ឋកិច្ចអន្តរជាតិនិងវិទ្យាសាស្ត្រសង្គម4. លោកស្រីកុយពិសីលោកស្រីកុយពិសីគឺជាអិសរាជនស្ត្រីតែម្នាក់គត់ដែលមានតំណែងជារដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីក្នុងចំណោមរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីប្រមាណ30រូបសម្រាប់អាណត្តិទី7នេះក្នុងតំណែងជារដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីលោកស្រីកុយពិសីត្រូវបានសម្ដេចធិបតីហ៊ុនម៉ាណែតប្រគល់ភារកិច្ចលើកិច្ចការព្រំដែននិងទេសចរ
ការប្រកបភារកិច្ចឲ្យជួយនាយករដ្ឋមន្ត្រីលើកិច្ចការព្រំដែននិងទេសចរពេលនេះដោយហៅថាលោកស្រីកុយពិសីធ្លាប់បានបំពេញការងារទាំងពីរនេះដោយផ្ទាល់កាលពីអតីតមុនពលគឺមុនខ្លាយជារដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីគឺលោកស្រីធ្វើជាអនុប្រធានលេខាធិការដ្ឋានអចិន្ត្រៃយ៍នៃអាជ្ញាធរជាតិទទួលបន្ទុកកិច្ចការព្រំដែននិងជារដ្ឋលេខាធិការក្រសួងទេសចរលោកស្រីកុយពិសីគឺជាស្ត្រីខ្មែរមួយរូបដែលបានចំណាយពេលជាង26ឆ្នាំលើកិច្ចការព្រំដែនកម្ពុជាដោយចាប់ផ្ដើមបេសកកម្មនេះតាំងពីដើមឆ្នាំ1996ដោយលោកស្រីកាន់ជាអនុប្រធានលេខាធិការដ្ឋានអចិន្ត្រៃយ៍នៃអាជ្ញាធរជាតិទទួលបន្ទុកកិច្ចការព្រំដែនក្នុងឆ្នាំ2012លោកស្រីបានបញ្ចប់ការសិក្សាអនុបណ្ឌិតផ្នែករដ្ឋបាលសាធារណៈនៅសាកលវិទ្យាល័យនីតិសាស្ត្រនិងវិទ្យាសាស្ត្រសេដ្ឋកិច្ចនិងសញ្ញាបត្របណ្ឌិតផ្នែកវិទ្យាសាស្ត្រនយោបាយនៃរាជបណ្ឌិតសភាកម្ពុជា។